ថ្ងៃស្អែកខ្ញុំនឹងនិយាយទៅកាន់ពលរដ្ឋកម្ពុជាក៏ដូចជានិយាយទៅកាន់ប្រជាជនថៃអំពីរឿងនេះតើប្រវត្តិនៃទំនាក់ទំនងឡើងចុះរវាងកម្ពុជានិងថៃបែបណាហើយខ្ញុំនឹងផ្សាយបន្តផ្ទាល់ដើម្បីជូនសារទៅកាន់ប្រជាជនកម្ពុជា និងជូនសារទៅកាន់ប្រជាជនថៃដែលភាគច្រើនលើសលប់ក៏ស្រឡាញ់សន្តិភាពដូចជាយើងដែរខ្ញុំមិននឹកស្មានថាគ្រួសារមួយដែលខ្ញុំបានជួយចំពោះពួកគេបែរជាឡើងធ្វើនាយករដ្ឋមន្ត្រីគឺបង្កើតឡើងនៅរឿងបែបនេះសូម្បីតែខ្លួនអះអាងថាម្ដងមានអំណាចម្ដងអត់អំណាចហើយស្អែកខ្ញុំនឹងនិយាយរឿងនេះខ្ញុំពិតជាមានការសោកស្ដាយជាមួយនឹងអ្វីដែលបានកើតឡើងដែលវាមិនគួរកើតដំណាក់កាលដែលខ្ញុំក៏គួរតែបញ្ជាក់ថានៅពេលដែលខ្ញុំបញ្ចប់សង្គ្រាមដឹកនាំបញ្ចប់សង្គ្រាមតាមរយៈនៃនយោបាយឆ្នេះឈ្នះជាមួយនឹងការដាក់ចេញនៃយុទ្ធសាស្ត្រត្រីកោណដំបូងខ្ញុំសូមគោរពអូបដិជគុណនៅនេះដែរថ្វាយបង្គំបដិជគុណព្រះសង្ឃគ្រប់ព្រះអង្គជាទីគោរពសក្ការៈបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំកាលណាខ្ញុំរួមជាមួយនឹងថ្នាក់ដឹកនាំផ្សេងទៀតបានមកកាន់ទីនេះថ្ងៃមុននាយករដ្ឋមន្ត្រីក៏បានមកជួបបងប្អូននៅទីនេះឥឡូវនេះឪពុកនាយកនាយករដ្ឋមន្ត្រីក៏មកដល់ទីនេះផងដែរដើម្បីជួបប្រគប់បងប្អូនបើទោះបីជាខ្ញុំមិនបំពេញភារកិច្ចជានាយករដ្ឋមន្ត្រីទៀតក៏ដោយក៏ប៉ុន្តែខ្ញុំនៅតែមានការទទួលខុសត្រូវក្នុងឋានៈជាមេដឹកនាំកម្ពុជាម្នាក់និងក្នុងឋានៈជាពលរដ្ឋកម្ពុជាម្នាក់ហើយដំបូងនេះអនុញ្ញាតឲ្យខ្ញុំបានពំនាំនៅព្រះរាជបណ្ដាំសាកសួរសុខទុក្ខពីសំណាក់ព្រះមហាក្សត្រជាទីសក្ការៈនិងសម្ដេចម៉ែព្រះមេដាជាតិជាទីសក្ការៈចំពោះបងប្អូនជនរួមជាតិទាំងអស់ដែលបានភៀសសឹកមកកាន់ទីនេះព្រះមហាក្សត្ររបស់យើងព្រះមេដាជាតិរបស់យើងព្រះអង្គតែងតែគិតគូរខ្វល់ខ្វាយចំពោះសុខទុក្ខរបស់កងទ័ពក៏ដូចជាប្រជាពលរដ្ឋនៅតាមព្រំដែនព្រះអង្គក៏បានចូលរួមចំណែកជាថវិកាផ្ទាល់របស់ព្រះអង្គដើម្បីគ្រប់គ្រងមកដល់កងទ័ពនៅឯជាយដែរក្នុងពេលដែលបំពេញភារកិច្ចការពារទឹកដីព្រះអង្គក៏ធ្លាប់បានបញ្ជូននៅក្រុមរបស់ជំនួយក្រុមរបស់ដែលព្រះបរមរាជវាំងមកផ្ដល់ផលជំនួយនៅទីនេះផងដែរខ្ញុំមកទីនេះគឺពិតជានឹកឃើញទៅដល់អ្វីដែលហៅថាសន្តិភាពអ្វីទៅដែលហៅថាសង្គ្រាមខ្ញុំថ្ងៃនេះពិតជាអណោយអធមនឹកឃើញទៅដល់រឿងអតីតកាលដ៏ជូរចត់របស់យើងប៉ុន្តែមិននឹកស្មានថាអតីតកាលរបស់យើងប្រកបទៅដោយការឈឺចាប់នោះវាបានវិលត្រឡប់មកវិញតាមរយៈនៃការឈ្លានពានរបស់អ្នកជិតខាងរបស់យើងដែលយើងគ្មានអ្វីដែលជាការប៉ងប្រាថ្នាក្រៅពីការធ្វើជាមិត្តភាពនិងធ្វើជាអ្នកជិតខាងល្អនោះទេនេះហើយដែលជាទង្វើដែលសូមឲ្យអន្តរជាតិត្រូវមើលឲ្យឃើញថា តើប្រទេសកម្ពុជាឬថៃអ្នកណាឈ្លានពានអ្នកណាតើថៃមានបានជំនះប្រជាជនរបស់ខ្លួនចេញពីព្រំដែនទេតើថៃមានបានជំនះមានជនភៀសសឹកដោយសារកម្ពុជាឈ្លានពានទេនៅទីនេះគឺជាសាក្សីរស់សម្រាប់បង្ហាញទៅកាន់ពិភពលោកថាកម្ពុជាគឺជាប្រទេសរងគ្រោះដោយសារការឈ្លានពានរបស់កងទ័ពថៃទើបនាំដល់ទៅការមានជនភៀសសឹកមករស់នៅទីនេះដែលជារឿងជាអកុសលហើយសូមឲ្យបរទេសទាំងឡាយដែលប្រកាន់សច្ចធម៌និងនិយមសន្តិភាពមើលឃើញឲ្យបានច្បាស់នៅទុក្ខសោកដែលប្រជាជនកម្ពុជារងគ្រោះដោយសារការឈ្លានពានរបស់កងទ័ពថៃយើងប្រាថ្នាធ្វើជាមិត្តប៉ុន្តែគេចិញ្ចឹមចិត្តម្ដងហើយម្ដងទៀតដណ្ដើមទឹកដីរបស់យើងឆ្នាំ2008តទល់គ្នារហូតដល់ឆ្នាំ2011ខាងផ្លូវយោធានិងតទល់គ្នាតាមផ្លូវច្បាប់រហូតដល់ឆ្នាំ2013ខ្ញុំនឹកស្មានថាសង្គ្រាមនេះបញ្ហានេះវាត្រូវបានបញ្ចប់តាមរយៈនៃការក្តីក្តាំនៅតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេតាមរយៈការបកស្រាយសាលក្រមតុលាការនោះរួចស្រេចទៅហើយក្នុងរយៈពេលជិត10ឆ្នាំពីឆ្នាំ2014រហូតមកទល់2023និង2025នេះយើងពុំមានរឿងអ្វីកើតឡើងនោះទេពេលនោះខ្លួនខ្ញុំធ្វើជានាយករដ្ឋមន្ត្រីខ្ញុំធ្វើការយ៉ាងល្អជាមួយនឹងប្រយុទ្ធច័ន្ទអូចាអតីតនាយករដ្ឋមន្ត្រីរបស់ថៃគ្មានរឿងអ្វីកើតឡើងទេបន្តទៅយើងធ្វើការមួយរយៈជាមួយនាយករដ្ឋមន្ត្រីបន្តមកទៀតក៏គ្មានរឿងអ្វីកើតឡើងដែរក៏ប៉ុន្តែជាអកុសលនាយករដ្ឋមន្ត្រីថ្មីដែលបានកើតឡើងប្រហែលខែមុននេះបែរជាកើតរឿងដ៏អកុសលនៅទីនេះថ្ងៃស្អែកខ្ញុំនឹងនិយាយទៅកាន់ពលរដ្ឋកម្ពុជាក៏ដូចជានិយាយទៅកាន់ប្រជាជនថៃអំពីរឿងនេះតើប្រវត្តិនៃទំនាក់ទំនងឡើងចុះរវាងកម្ពុជានិងថៃបែបណាហើយខ្ញុំនឹងផ្សាយបន្តផ្ទាល់ដើម្បីជូនសារទៅកាន់ប្រជាជនកម្ពុជានិងជូនសារទៅកាន់ប្រជាជនថៃដែលភាគច្រើនលើសលប់ក៏ស្រឡាញ់សន្តិភាពដូចជាយើងដែរខ្ញុំមិននឹកស្មានថាគ្រួសារមួយដែលខ្ញុំបានជួយចំពោះពួកគេបែរជាឡើងធ្វើនាយករដ្ឋមន្ត្រីគឺបង្កើតឡើងនៅរឿងបែបនេះសូម្បីតែខ្លួនអះអាងថាម្ដងមានអំណាចម្ដងអត់អំណាចហើយស្អែកខ្ញុំនឹងនិយាយរឿងនេះខ្ញុំពិតជាមានការសោកស្ដាយជាមួយនឹងអ្វីដែលបានកើតឡើងដែលវាមិនគួរកើតដំណាក់កាលដែលខ្ញុំក៏គួរតែបញ្ជាក់ថានៅពេលដែលខ្ញុំបញ្ចប់សង្គ្រាមដឹកនាំបញ្ចប់សង្គ្រាមតាមរយៈនៃនយោបាយឆ្នះឈ្នះជាមួយនឹងការដាក់ចេញនៃយុទ្ធសាស្ត្រត្រីកោណខ្ញុំបាក់ដាក់ចេញនៅគោលដៅពីរសំខាន់គោលដៅទី1គឺប្រែក្លាយតំបន់អតីតសមរភូមិឲ្យទៅជាតំបន់អភិវឌ្ឍដូច្នេះហើយបានជាយើងកសាងភូមិកសាងផ្ទះជូនក្រុមគ្រួសារទាហានរបស់យើងជូនគ្រួសារផ្ដល់ដីធ្លីជូនប្រជាជនយើងនៅតាមតំបន់ចុងកាត់មាត់យករាប់ទាំងតាមព្រំដែនកម្ពុជាថៃព្រំដែនកម្ពុជាវៀតណាមព្រំដែនកម្ពុជាឡាវផងដែរយើងចង់បានគោលដៅនោះគឺប្រែក្លាយតំបន់ ដែលធ្លាប់តែច្បាំងគ្រាការពីអតីតកាលហើយទៅជាតំបន់អភិវឌ្ឍយើងធ្វើកិច្ចការងារនេះបានច្រើនណាស់ទៅហើយអ្នកទាំងអស់គ្នាដែលមិនធ្លាប់មកនៅទីនេះបានមកនៅទីនេះដោយសុខសប្បាយប៉ុន្តែជាអកុសលមានរឿងនេះកើតឡើងហើយគោលដៅទី2របស់ខ្ញុំបានដាក់ចេញនៅពេលនោះគឺប្រែក្លាយខ្សែព្រំដែនជាមួយប្រទេសជិតខាងទាំងអស់ឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍនេះជាគោលដៅសំខាន់ដែលខ្ញុំដាក់ចេញកាលពីឆ្នាំ1998ឥឡូវមកដល់ពេលនេះវាជិត30ឆ្នាំហើយយើងសម្រេចបាននូវលទ្ធផលល្អប្រសើរប៉ុន្តែជាអកុសលការឡើងចុះក្នុងទំនាក់ទំនងរវាងកម្ពុជាថៃវាក៏ចំណុះទៅលើឥរិយាបថនៃមេដឹកនាំនៅទីក្រុងបាងកកហើយស្អែកខ្ញុំនឹងជូនសារប្រាប់ទៅក្មួយស្រីខ្ញុំហៅតែក្មួយស្រីទៅចុះខ្ញុំមិនប្រមាថទេប៉ុន្តែខ្ញុំហៅលោកជំទាវទៅចុះថាជូនសារថាហេតុអីបានជាមានរឿងនេះកើតឡើងមានរឿងអីកើតឡើងហើយសូម្បីតែថ្ងៃនេះខ្ញុំមិញហ្នឹងខ្ញុំបង្ហោះ Facebook មួយចេញនេះមិនដឹងថាទីនេះខ្ញុំបង្ហោះ Facebook មួយចេញខ្ញុំមកគេយកទៅកន្លែងភ្លាមគេយកទៅកន្លែងភ្លាមថាខ្ញុំបានដកតួនាទីអគ្គបញ្ជាការកងទ័ពហើយឡើងកាន់អគ្គបញ្ជាការខ្លួនឯងដើម្បីទៀមវាយថៃខ្ញុំបានឆ្លើយតបថាខ្ញុំមកសួរសុខទុក្ខខ្ញុំមិនឆ្លើយតបទេក៏ប៉ុន្តែខ្ញុំបានរំលឹកទៅអ្វីដែលពួកគេនិយាយរឿងបែបនេះក៏គេធ្វើទៅកើតគេធ្វើទៅកើតគេធ្វើទៅកើតតែនៅទីនេះក៏កំពុងតែផ្សាយចេញផ្ទាល់ដែរផ្សាយចេញផ្ទាល់ខ្ញុំបានមកកាន់ទីនេះគឺខ្ញុំមកបើទោះបីជាខ្ញុំមិនមានមិនចេញបញ្ជាតបទេអ្នកដែលមានសិទ្ធិបញ្ជាតបពេលនេះគឺនាយករដ្ឋមន្ត្រីដែលមកសួរសុខទុក្ខបងប្អូនប្រហែលថ្ងៃមុននេះដែលជាកូនប្រុសរបស់ខ្ញុំខ្ញុំនិយាយអញ្ចឹងទៅចុះជាកូនប្រុសរបស់ខ្ញុំអ្នកដែលមានសិទ្ធិបញ្ជាតបគឺនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការពារជាតិនិងអគ្គបញ្ជាការកងទ័ពប៉ុន្តែខ្ញុំមានភារកិច្ចទទួលខុសត្រូវមួយក្នុងឋានៈជាពលរដ្ឋឬក្នុងឋានៈជាមេដឹកនាំខ្ញុំជាមនុស្សទី2បន្ទាប់ពីព្រះមហាក្សត្រមកគឺប្រធានព្រឹទ្ធសភានោះឯងដែលជាមេដឹកនាំរបស់ប្រទេសតើខ្ញុំមានការចាំបាច់ដើម្បីទៅកាន់អគ្គបញ្ជាការកងទ័ពខ្លួនឯងទេសូម្បីតែអំណាចនាយករដ្ឋមន្ត្រីដែលខ្ញុំធ្លាប់កាន់38ឆ្នាំក៏ខ្ញុំលះបង់ខ្ញុំតែងតាំងអគ្គបញ្ជាការទ័ពខ្ញុំតែងតាំងមេជើងគោះឬក៏មេជើងអាកាសមេជើងទឹកតើមានការចាំបាច់ណាមួយដើម្បីឲ្យខ្ញុំត្រូវកាន់កងទ័ពអគ្គបញ្ជាការកងទ័ពខ្លួនឯងនេះបើសូម្បីតែតំណែងនាយករដ្ឋមន្ត្រីក៏ខ្ញុំសុខចិត្តចោលគ្មានការចាំបាច់ទេបងប្អូនគ្រាន់តែនិយាយលេងជាមួយខ្ញុំថាហៅខ្ញុំថាជាអគ្គភស្តុភារជាន់ខ្ពស់ខ្ញុំក៏ទទួលយកខ្ញុំទទួលយកដោយការពេញចិត្តដើម្បីផ្គត់ផ្គង់កងទ័ពវៃចោលជីវភាពសម្លេងរបស់ហ៊ុនសែនគឺជាសម្លេងជាតិរបស់កម្ពុជាជាមេដឹកនាំនៅក្នុងការលើកគោលនយោបាយយុទ្ធសាស្ត្រការពារជាតិដោយផ្អែកលើខឿនការពារជាតិរបស់ប្រជាជនហ៊ុនសែនបានដឹកនាំប្រទេសនេះ ចូលរួមដឹកនាំនិងដឹកនាំប្រទេសនេះរយៈពេលជិតកន្លះសតវត្សទៅហើយដូច្នេះគ្មានការចាំបាច់ណាដើម្បីឲ្យខ្ញុំទៅកាន់អគ្គបញ្ជាការកងទ័ពខ្លួនឯងនោះទេហើយឥឡូវនេះឧត្តមសេនីយ៍នៅខាងក្រោយទាំងប្រមាណពួកគេតែងតែគោរពនិងផ្ដល់តម្លៃដល់ខ្ញុំក្នុងឋានៈជាមេដឹកនាំរបស់ពួកគេខ្ញុំមិនមែនត្រឹមតែជាមេតបទេក៏ប៉ុន្តែគឺជាអ្នកបង្កើតតបដើម្បីវាយប៉ុលពតកាលពីដើមហេតុអ្វីទៅបានជាអ្នកឯងមកបំផន់ត្រឹមតែប៉ុណ្ណឹងអ្នកឯងបំផន់ខ្ញុំសូមជូនសារទៅអ្នកឯងសូមកុំបំផន់ការភ្លេចភ្លាំងប្រវត្តិសាស្ត្រវង្វេងប្រវត្តិសាស្ត្រឬបំភ្លៃប្រវត្តិសាស្ត្រអ្នកឯងធ្វើមិនបានទេកិច្ចព្រមព្រៀងបារាំងសៀមអមដោយផែនទីកាលពីឆ្នាំ1907ណែឯងត្រូវតែគោរពបើណែឯងមិនគោរពទេគឺស្មើនឹងចោលយើងប្រើផែនទីត្រឹមត្រូវរបស់យើងតាមដោយច្បាប់អន្តរជាតិតាមច្បាប់អន្តរជាតិណែឯងចុះហត្ថលេខាជាមួយនឹងបារាំងនៅពេលនោះណែឯងត្រូវតែទទួលស្គាល់ដោយសារណែឯងមិនទទួលស្គាល់ផែនទីនោះហើយគូសផែនទីខ្លួនឯងទើបមានរឿងនេះកើតឡើងដូច្នេះបង្កវិនាសកម្មសម្រាប់ប្រជាជនកម្ពុជាឥឡូវសូម្បីតែអ្នកទៅនឹងកូនខ្ចីអ្នកដែលមានផ្ទៃពោះក៏មកកាន់ទីនេះមនុស្សចាស់ជនពិការក៏មកកាន់ទីនេះតើនេះតើប្រជាជនកម្ពុជាចង់បានទេយើងអត់ចង់បានទេខ្ញុំជឿជាក់ថាប្រជាជនថៃក៏មិនចង់បានដែរក៏មិនចង់បានដែរក៏ប៉ុន្តែមានជនល្មោភសង្គ្រាមមួយកុំតូចដែលចង់បានចង់ធ្វើរឿងនេះជំលោះនយោបាយនៅឯបាងកកបានផ្ទេរជំលោះមកកាន់ព្រំដែនកម្ពុជាថៃអ្នកត្រូវយល់មិនមែនកម្ពុជាល្ងងដែលមិនដឹងរឿងរបស់អ្នកឯងទេថ្ងៃស្អែកខ្ញុំនឹងបកស្រាយជូនអ្នកឯងសូម្បីតែអ្នកឯងដូរឧបនាយករដ្ឋមន្ត្រីអនុជិញដែលជាឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីមហាផ្ទៃក៏អ្នកឯងផ្ដាំមកខ្ញុំដែរអ្នកឯងសូម្បីតែគ្នារបស់អ្នកឯងអ្នកឯងក្បត់ទៅហើយតើជាមួយខ្ញុំអ្នកឯងហ៊ានក្បត់ទេច្បាស់ជាហ៊ានក្បត់ថ្ងៃទី15ណែទៅចាំបានផ្ដាំតាមមនុស្សម្នាក់ថាដូរអនុជិញចេញពីរដ្ឋមន្ត្រីមហាផ្ទៃដើម្បីយកក្រសួងមកឲ្យភឿថៃកាន់ខ្ញុំសូមជម្រាបណែឯងខ្ញុំបានប្រាប់ទៅណែឯងវិញថាដូរគេប្រយ័ត្នគេដូរខ្លួនឯងហើយណែឯងរងចាំមើលទៅនៅលទ្ធផលហើយប្រសិនបើណែឯងបើហឺនខ្ញុំនឹងលាតត្រដាងទាំងអស់នៅអ្វីដែលណែឯងនិយាយជាមួយខ្ញុំរាប់ទាំងការប្រមាថព្រះមហាក្សត្ររបស់ណែឯងខ្ញុំអាចនិយាយអញ្ចឹងហើយកូនរបស់ណែឯងណែឯងបដៅកូនរបស់ណែឯងនោះបដៅកូនរបស់ណែឯងណែឯងក៏មានកូនធ្វើនាយករដ្ឋមន្ត្រីហើយខ្ញុំក៏មានកូនធ្វើនាយករដ្ឋមន្ត្រីប៉ុន្តែណែឯងកុំភ័ន្តច្រឡំអសោះជាមួយនឹងហ៊ុនសែនកុំភ័ន្តច្រឡំខ្ញុំទទួលខ្ញុំអត់មានជំពាក់គុណថៃសូម្បីអ្វីមួយជាតិនឹងជាតិរឿងមួយប៉ុន្តែរឿងបុគ្គលគឺអត់ទេខ្ញុំអត់មានជំពាក់គុណណាទេពាក់គុណថៃទេប៉ុន្តែពួកក្រុមណាឯងជំពាក់គុណខ្ញុំខ្ញុំមិនទាសគុណទេតែអ្វីដែលខ្ញុំចង់បានគឺតំណាក់តំណងស្មើភាពគ្មានការឈ្លានពានគ្នាគ្មានការជឿជ្រែកគ្នាតែប៉ុណ្ណឹងទេតើណែយល់ទេហើយបើណែចង់បានបន្ថែមណែឆ្លើយតបយុគនឹងដើម្បីខ្ញុំប្រមូលព័ត៌មានហើយខ្ញុំវាយមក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 ចានចេញនៅថ្ងៃស្អែកខ្ញុំអាចពន្យាពេលធ្វើដំណើរទៅទីក្រុងភ្នំពេញដើម្បីខ្ញុំនិយាយខ្ញុំអាចយកពេល4ទៅ5ម៉ោងដើម្បីនឹងនិយាយរឿងនេះហើយផ្សាយបន្តផ្ទាល់តែម្ដងហើយថ្ងៃនេះខ្ញុំគ្រាន់តែបញ្ចេញបន្តិចដើម្បីរងចាំមើលនៅឯងប្រតិកម្មយ៉ាងម៉េចយប់នេះខ្ញុំសូមជម្រាបថាណែឯងបានមកស្នាក់នៅផ្ទះខ្ញុំរស់នៅផ្ទះខ្ញុំហើយណែឯងបានពឹងពាក់អ្វីខ្លះណែឯងនិយាយជាមួយខ្ញុំអ្វីខ្លះសូម្បីតែជនជាតិរបស់ណែឯងក៏ណែឯងក្បត់ អញ្ចឹងតែឯងមិនខ្លាចក្បត់ជាមួយខ្ញុំទេខ្ញុំខ្ញុំយល់ដឹងរឿងនេះព្រោះរឿងវាបានកើតឡើងអញ្ចឹងណាណែឯងគួរតែបដៅកូនរបស់ណែឯងទៅហើយកូនស្រីរបស់ណែឯងគួរតែត្រូវបានគេហៅថាត្រូវបានកុំប្រមាថអ្នកដទៃកុំប្រមាថអ្នកដទៃប៉ុន្តែអ្វីដែលវាបានកើតវាបានកើតទៅហើយយើងសង្ឃឹមរងចាំថានៅប្រទេសថៃនឹងមាននាយករដ្ឋមន្ត្រីថ្មីហើយចេញមកដើម្បីនឹងដោះស្រាយជាមួយកម្ពុជាព្រោះនៅពេលនេះយើងមិនដឹងថាត្រូវចរចាជាមួយនរណាអំណាចពិតប្រាកដគឺជានរណាតើជាតបឬក៏បកនយោបាយឬក៏អ្នកនៅក្រោយបកនយោបាយឬក៏ជានាយករដ្ឋមន្ត្រីវាអត់ដឹងថានរណាជាអ្នកមានអំណាចពិតប្រាកដវាលំបាកណាស់ហើយយើងក៏អាចយល់ដឹងបានថាគឺលុះត្រាតែមាននាយករដ្ឋមន្ត្រីថ្មីចូលកាន់តំណែងអ្នកជនអ្នកនោះអាចនឹងមានសុឆន្ទៈដោះស្រាយជាមួយនឹងកម្ពុជាកម្ពុជាមិនមើលទៅថៃជាសត្រូវនោះទេយើងគ្រាន់តែចាត់ទុកថាពួកជ្រុលនិយមមួយក្រុមដោយរយទៅដោយកងទ័ពខ្លះនិងអ្នកនយោបាយខ្លះតែប៉ុណ្ណោះយើងមិនប៉ះពាល់មិនថាអាវក្រហមមិនថាអាវលឿងមិនថាអាវសម្រុះពណ៌នោះទេយើងធ្វើការគ្រប់ជាមួយតួអង្គទាំងអស់ដែលចូលមកគ្រប់គ្រងប្រទេសថៃយើងមិនរំពឹងថាគ្រប់គ្រងប៉ះនេះប៉ះនោះយើងមិនដែលធ្វើកិច្ចការងារនោះទេត្រង់ដែលឯងពឹងពាក់ខ្ញុំយ៉ាងម៉េចសុំខ្ញុំពិគ្រោះយោបល់យ៉ាងម៉េចខ្ញុំមានខ្ញុំមានខ្ញុំធ្វើខ្ញុំមានធ្វើបើសិនជាអ្នកឯងចង់ឲ្យខ្ញុំបញ្ចេញនៅថ្ងៃស្អែកខ្ញុំក៏នឹងបញ្ចេញនៅថ្ងៃស្អែកអំពីអ្វីខ្លះដែលអ្នកឯងបានធ្វើជាមួយខ្ញុំហើយបានប្រាប់ខ្ញុំរាប់ទាំងការប្រមាថព្រះមហាក្សត្ររបស់អ្នកឯងអាហ្នឹងខ្ញុំគ្រាន់តែជូនសារប៉ុណ្ណឹងទេជូនសារប៉ុណ្ណឹងឥឡូវបោះមកបកូនយើងនេះឥឡូវស្ថានភាពវាបែបនេះវាមិនមែនជាការងាយស្រួលទេហើយអរប្រគុណចំពោះបដិជគុណព្រះចៅអធិការដែលបានទទួលឲ្យមានការស្នាក់នៅទីនេះបូកទៅដោយការចូលរួមការកសាងនានាដើម្បីសុវត្ថិភាពរបស់បងប្អូនរឿងនេះគឺជារឿងដែលយើងលំបាកនឹងជៀសវាងក៏ប៉ុន្តែយើងចង់ជៀសវាងតែជៀសវាងវាមិនបានតែវាសំណាងល្អហើយដែលយើងមានកន្លែងស្នាក់នៅមានកន្លែងស្នាក់នៅតែវាមិនដូចផ្ទះយើងទេវាមិនដូចផ្ទះយើងទេខ្ញុំគ្រាន់តែប្រាំផ្ញើថាឥឡូវមានគ្រួសារខ្លះប្រពន្ធមកនេះយកកូនមកនេះប្តីនៅចាំផ្ទះសូមឲ្យប្រឹងប្រែងរៀបចំលេនដ្ឋាននៅតាមផ្ទះព្រោះពួកគេគឺអាចនឹងធ្វើការវាយប្រហារយើងគ្រប់ពេលគ្រប់ពេលដូច្នេះក្រៅពីបងប្អូនដែលបានជំនះខ្លួនមកកាន់ទីនេះក្នុងឋានៈជាជនជាតិជនភាសឹកបងប្អូនក៏ត្រូវហើយដែលមានអ្នកនៅតាមផ្ទះសូមឲ្យពួកគេជីកលេនដ្ឋានឲ្យបានរឹងមាំដើម្បីការពារខ្លួនសុវត្ថិភាពខ្លួននិងក្រុមគ្រួសារខ្លួននៅពេលណាមួយយើងវិលត្រឡប់បែរជាមានរឿងកើតឡើងយើងក៏មានទីជម្រកសូមឲ្យគ្រប់ផ្ទះដែលនៅជិតតំបន់ព្រំដែនជីកគ្រប់ជីកលេនដ្ឋានហើយរឿងនេះអាជ្ញាធរខេត្តក៏ដូចជាស្រុកនិងមូលដ្ឋានឃុំភូមិយកចិត្តទុកដាក់ជួយគ្នាដើម្បីរៀបចំលេនដ្ឋានសម្រាប់សុវត្ថិភាពយើងធ្លាប់ដេកលេនដ្ឋានតាំងពីឆ្នាំ1970រហូតមកទល់ឆ្នាំ1998ធ្វើយើងបញ្ចប់សង្គ្រាមឥឡូវយើងបែរជានាំគ្នាទៅដេកលេនដ្ឋានឡើងវិញនៅក្នុងផ្នែកមួយនៃទឹកដីកម្ពុជាគឺព្រំដែនកម្ពុជាថៃដែលផ្ដើមចេញមិនមែនចេញពីយើងទេយើងគ្មានត្រូវការឈ្លានពានទឹកដីណាណាទេ ទឹកដីយើងបាត់បង់ច្រើនណាស់ទៅហើយអ្នកចិត្តខាងយើងមានជនជាតិខ្មែរនៅទីនោះដែលនិយាយភាសាខ្មែរយ៉ាងច្បាស់នេះជាភស្តុតាងបញ្ជាក់ថាទឹកដីខ្មែរកាលពីដើមធំទូលាយជនជាតិយើងគឺនៅច្រើនកន្លែងប៉ុន្តែយើងនៅសល់ទឹកដីប៉ុណ្ណេះយើងការពារទឹកដីតែប៉ុណ្ណឹងអត់ចង់បានទឹកដីនរណាទេនរណាទេហើយខ្ញុំអំពាវនាវសូមបងប្អូនជនរួមជាតិដែលមកដល់កន្លែងនេះខិតខំរក្សាការពារអនាម័យហើយខិតខំធ្វើម៉េចការពារខ្លួនជាពិសេសស្ត្រីមានផ្ទៃពោះកុំភ្លេចថាពេលនេះម្នាក់ជីវិតពីរត្រង់នេះហើយដែលយើងត្រូវតែមានការទទួលខុសត្រូវហើយសូមអាជ្ញាធរខេត្តរៀបចំឲ្យបានច្បាស់លាស់រៀបចំឲ្យបានច្បាស់លាស់អំពីបញ្ហាការទទួលខុសត្រូវនានាសម្រាប់សុវត្ថិភាពរាប់ទាំងបញ្ហាក្រុមគ្រូពេទ្យប្រចាំការអីជាដើមត្រូវតែមានឲ្យបានច្បាស់ជួនកាលជំងឺភ្លាមភ្លាមត្រូវដោះស្រាយភ្លាមភ្លាមទោះក្រសួងសុខាភិបាលត្រូវមានចំណែកទទួលខុសត្រូវការក្បាទក្រហមក៏មានការទទួលខុសត្រូវផ្នែកពាក់ព័ន្ធនានាមានការទទួលខុសត្រូវយើងទទួលខុសត្រូវចំពោះបងប្អូនជនរួមជាតិរបស់យើងខ្ញុំពិតជាមានការសោកស្ដាយដែលរឿងបែបនេះកើតឡើងខ្ញុំនិយាយតាមត្រង់ចំណន់ប្រយុទ្ធច័ន្ទអូចារយៈពេលជិត10ឆ្នាំអត់មានរឿងអីកើតឡើងដំណាក់កាលខ្ពស់បំផុតនៃទំនាក់ទំនងគឺដំណាក់កាលអតីតនាយករដ្ឋមន្ត្រីថៃច័ន្ទប្រយុទ្ធច័ន្ទអូចាទោះបីគាត់ចេញពីទាហានប៉ុន្តែគាត់បានដឹកនាំប្រទេសហើយគាត់ធ្វើសាមគ្គីភាពជាមួយប្រទេសជិតខាងទាំងអស់ឥឡូវនិយាយដោយត្រង់ប្រទេសថៃមានបញ្ហាគ្រប់ប្រទេសទាំងអស់ជាប់ជិតខាងព្រំដែនកម្ពុជាត្រូវបានបិទក្រោយគេទេព្រំដែនជាមួយម៉ាឡេស៊ីក៏មានបញ្ហាឥឡូវម៉ាឡេស៊ីប្រុសធ្វើលបងដើម្បីទប់ស្កាត់គ្រឿងញៀនព្រំដែនជាមួយភូមាម៉ៃយ៉ាម៉ាព្រំដែនជាមួយឡាវសុទ្ធតែមានបញ្ហានៅសល់ព្រំដែនកម្ពុជាឥឡូវត្រូវបានបិទជាឯកតោភាគីជាឯកតោភាគីហើយខ្ញុំសង្ឃឹមថានឹងមាននាយករដ្ឋមន្ត្រីថ្មីមួយឡើងមកកែសម្រួលទំនាក់ទំនងនេះហើយយើងត្រៀមខ្លួននឹងធ្វើការជាមួយនឹងនាយករដ្ឋមន្ត្រីក្រោយទៀតយើងមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងថៃទេក៏ប៉ុន្តែខ្ញុំដឹងថាតម្រូវការរបស់ប្រជាជនថៃនៅពេលនេះក៏ត្រូវការមានមេដឹកនាំថ្មីដែរនេះមិនមែនជាខ្ញុំជ្រៀតជ្រែកទេហើយខ្ញុំដាក់បង្ហោះសារដោយសារតែខ្ញុំបង្ហោះសារសារលបងអំពីកូនខ្ញុំក្បាលតពេងនេះនេះវាជាឧបនាយករដ្ឋមន្ត្រីហើយជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈអត្តលេខរបស់វានៅទាហានឥឡូវគេពាក់ផ្កាយ3ផ្កាយ4វានៅពាក់សាក់5ទេប៉ុន្តែវាមិនព្រមពាក់ចឹងបានខ្ញុំបង្ហោះបងប្អូនឬ3នាក់អាមួយធ្វើនាយករដ្ឋមន្ត្រីនោះគេពាក់អាវទាហានអាមួយទៀតគឺទាហានអាហ្នឹងទាហានខាងមេចារកម្មនិងមេបញ្ជាការកងទ័ពជើងគោកហើយមួយទៀតគឺក្បាលតពេកតែឯងនេះអញ្ចឹងខ្ញុំបង្ហោះសារលេងទៅថាពីរនាក់មានសក់តែមានមួកពាក់ហើយមួយទៀតអត់សក់តែអត់មួកពាក់ទៀតស្រាប់តែវាចូលមកវាមកចូលសម្រាប់ជេរក្នុង Facebook របស់ខ្ញុំតែម្ដងអញ្ចឹងបានខ្ញុំនិយាយទៅវិញថាតាមការស្មានរបស់ខ្ញុំយ៉ាងប្រហែលជា3ខែខាងមុខនឹងមាននាយករដ្ឋមន្ត្រីថ្មីឥឡូវចាំមើលបើខ្ញុំទាយខុសអានឹងទុកចោលចុះចាត់ទុកតែខ្ញុំខុសប៉ុន្តែប្រហែលជាមិនខុសទេប្រហែលជាមិនខុសទេតុលាការធម្មនុញ្ញឬក៏ក្នុងសភារបស់ថៃគេមិនអនុញ្ញាតឲ្យមនុស្សបែបនេះដឹកនាំប្រទេសទេដឹកនាំប្រទេសនេះហើយកងទ័ពក៏ មិនដឹងថាតើនាយករដ្ឋមន្ត្រីមានអំណាចឬក៏កងទ័ពមានអំណាចយើងអត់ដឹងដល់ណាទេហើយយើងគោរពនៅការសម្រេចចិត្តរបស់ប្រជាជនថៃយើងអត់ជឿទេប៉ុន្តែគេហាក់ដូចជាជ្រុលពេកហើយសូម្បីតែ Facebook របស់ខ្ញុំវាបង្កហេតុខ្ញុំមកសួរសុខទុក្ខកងទ័ពមកថាខ្ញុំនឹងដកតំណែងអគ្គបញ្ជាការទ័ពហើយហើយធ្វើអគ្គបញ្ជាការទ័ពដែរខ្លួនឯងដើម្បីវាយថៃគ្រប់គ្រងព័ត៌មានខ្លួនឯងអត់បានទេដោយខ្ញុំនិយាយចឹងខ្ញុំជាអ្នកតែងតាំងមេទ័ពខ្ញុំជាអ្នករៀបចំនិយាយតាមមួយបែបទៅណាក្នុងឋានៈជាប្រធានគណៈបកកណ្ដាលអំណាចខ្ញុំមានសិទ្ធិនឹងរៀបចំជាមួយនឹងនាយករដ្ឋមន្ត្រីជាមួយនាយករដ្ឋមន្ត្រីពេលមុនខ្ញុំធ្វើនាយករដ្ឋមន្ត្រីផងធ្វើជាប្រធានបកផងខ្ញុំធ្វើគ្រប់តែឥឡូវអំណាចតែងតាំងគឺស្ថិតនៅលើនាយករដ្ឋមន្ត្រីក៏ប៉ុន្តែត្រូវបានពិគ្រោះយោបល់ជាមួយនឹងប្រធានគណៈបកកណ្ដាលអំណាចណានាចូលជាសមាជិកសភាណានាចូលជាសមាជិកព្រឹទ្ធសភាត្រូវប្រធានគណៈបកកណ្ដាលអំណាចសូម្បីតែសំណើតែងតាំងនាយករដ្ឋមន្ត្រីគឺប្រធានគណៈបកកណ្ដាលអំណាចខ្ញុំជាអ្នកស្នើតែងតាំងនាយករដ្ឋមន្ត្រីនេះរដ្ឋធម្មនុញ្ញតម្រូវបែបនោះអញ្ចឹងតើមានការចាំបាច់ឲ្យខ្ញុំធ្វើអគ្គបញ្ជាការកងទ័ពធ្វើអីហើយបើនិយាយពីផ្កាយវិញនេះផ្កាយឡើងអាខាងណាផ្កាយផ្កាយខាងនេះអឺផ្កាយផ្កាយនេះពីដើមព្រះមហាក្សត្រព្រះអង្គប្រទានតាំងពីឆ្នាំ2007 2007ឥឡូវ2025 18ឆ្នាំរួចមកហើយឧត្តមសេនីយ៍ផុតលេខនាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5រយៈពេល18ឆ្នាំហើយហើយមិនមែនជាទាហានធម្មតាជាទាហានដែលឆ្លងកាត់សមរភូមិរបួស5ដងនិងចូលសមរភូមិ105លើកសូមអ្នកកុំភ័ន្តច្រឡំយុទ្ធសាស្ត្រយុទ្ធវិធីកងទ័ពតាំងពីកូនទាហានរហូតដល់ធ្វើជាមេដឹកនាំប្រទេសហើយធ្វើជាមេដឹកនាំប្រទេសដែលគេប្រសិទ្ធនាមថាជានាយករដ្ឋមន្ត្រីដែលយូរជាងគេនៅលើពិភពលោកខ្ញុំសូមបងប្អូនដោយការគោរពដោយការស្រឡាញ់ខ្ញុំពិតជាមានការឈឺចាប់នៅក្នុងចិត្តដោយសារឃើញបញ្ហាស្ថានភាពច្រំដែលនេះកើតឡើងយើងនឹងស្វះស្វែងរកទំនាក់ទំនងជាមួយជិតខាងការវាយគ្នាវាមិនមែនជារឿងល្អទេជៀសបានជៀសទៅតែបើជៀសមិនបានយើងបង្ខំចិត្តត្រូវតែវាយហើយត្រូវតែវាយហើយអញ្ចឹងសូមកុំចាំបាច់គម្រាមគម្រាមទៅនេះគម្រាមទៅនោះហើយស្អែកខ្ញុំនឹងនិយាយអាគម្រាមនឹងដែរគម្រាមផេះហើយអានោះខ្ញុំនឹងប្រាំទៅវិញហើយខ្ញុំចាំមើលយប់នេះគឺឆ្លើយតបយ៉ាងម៉េចដើម្បីស្អែកខ្ញុំប្រមូលព័ត៌មានដាក់ទៅមកក្តាំងហើយបន្តពីនោះទៅខ្ញុំរងចាំធ្វើការជាមួយនាយករដ្ឋមន្ត្រីថ្មីតែម្ដងនាយករដ្ឋមន្ត្រីថ្មីតែម្ដងខ្ញុំគិតថាភាសាខ្ញុំត្រូវកុំអីណាកុំអីពីមុនរៀបចំផែនការចេះឥឡូវមើលដៃរបស់ខ្ញុំដៃរបស់ខ្ញុំនៅប៉ងស្មងកឡើយជាសំណាងល្អដោយសារខ្ញុំពិនិត្យសុខភាពហើយពិនិត្យទៅដល់បេះដូងទៅដល់បេះដូងខ្ញុំនិយាយឲ្យចោះកុំឲ្យគេប៉ាន់ស្មានថាខ្ញុំចិត្តងាប់ចិត្តងាប់ហើយបើស្រែកលឺប្រឡងឡើងនេះអាហ្នឹងគេហៅថាសម្រែកយាយសរសៃសម្ដីសារកាមិនចឹងព្រោះឲ្យខ្ញុំនិយាយតិចតិចមិនកើតណាគេតើលោកខ្លួនតែឡើងនិយាយឡើងលឺលឺចូលបងឲ្យនិយាយលឺអើយអូនអើយបងអើយអញ្ចឹងហើយខ្សឹបចឹងខ្ញុំអត់ចេះធ្វើដូចទេអត់ចេះធ្វើដូចទេណា សម្ដីខ្ញុំវាតែប៉ុណ្្នឹងខ្ញុំត្រូវពិនិត្យណាដើម្បីរករកឲ្យឃើញតើជំងឺវាមានអីខ្លះអ្វីអ្វីឡោះ17លាននេះនៅពីខាងក្រោយបងប្អូនភាសឹកទាំងនេះអញ្ចឹងដែលខ្ញុំនិយាយមិញមនុស្សម្នាក់ជីវិតពីរថែទាំខ្លួនបន្តិចទៀតសម្រាលបន្តិចទៀតសម្រាលកុំឲ្យមកដល់ទីនេះបែរជាខ្សត់ខ្សោយខ្វះនេះខ្វះនោះហើយស្ថានភាពពេទ្យមកហើយគឺត្រូវត្រៀមរៀបចំត្រៀមរៀបចំ។